ក្នុងប្រវត្តិសាស្ត្រមនុស្សជាតិលុយជាតិរបស់ប្រទេសមួយនឹងក្លាយជាលុយបំរុងរបស់សកលលោកនៅពេលណាប្រទេសនោះមានសេដ្ឋកិច្ចធំជាងគេបំផុតជាឧទាហរណ៍លុយដុល្លារអាមេរិកបានក្លាយទៅជាលុយបំរុងអន្តរជាតិជំនួសលុយផោនអង់គ្លេសក្រោយសង្គ្រាមលោកលើកទី2តែថ្ងៃមុខប្រសិនបើសេដ្ឋកិច្ចចិនធំជាងសេដ្ឋកិច្ចអាមេរិកតើលុយយួនចិននឹងជំនួសលុយដុល្លារអាមេរិកឬយ៉ាងណាសូមស្ដាប់ការពន្យល់របស់ឆនឌីណាក្រោយសង្គ្រាមលោកលើកទី2លុយដុល្លារអាមេរិកបានក្លាយជាលុយបំរុងអន្តរជាតិឬរូបិយប័ណ្ណបំរុងអន្តរជាតិជំនួសលុយផោនអង់គ្លេសក្នុងប្រវត្តិសាស្ត្រមនុស្សជាតិលុយជាតិរបស់ប្រទេសមួយនឹងក្លាយជាលុយបំរុងអន្តរជាតិនៅពេលណាប្រទេសនោះមានសេដ្ឋកិច្ចធំជាងគេបំផុតទៅថ្ងៃខាងមុខប្រសិនបើសេដ្ឋកិច្ចចិនធំជាងសេដ្ឋកិច្ចអាមេរិកតើលុយយួនចិននឹងជំនួសលុយដុល្លារអាមេរិកដែរឬយ៉ាងណានាពេលបច្ចុប្បន្នយោងតាមការស្ទង់មតិរបស់ធនាគារ The Bank for International Settlement ចំណែកចរាចរណ៍នៃប្រាក់យួនក្នុងប្រតិបត្តិការបដូរប្រាក់បរទេសបានកើនឡើងពីតិចជាង 0.1% ក្នុងឆ្នាំ2004មកដល់ 2% នៅក្នុងឆ្នាំ2019ចរាចរណ៍លុយយួននេះនៅមានកម្រិតតិចតួចណាស់បើប្រៀបធៀបទៅនឹងប្រាក់ដុល្លារអាមេរិកដែលមានការចរាចរណ៍ 44% នៃប្រតិបត្តិការបដូរប្រាក់បរទេសទូទាំងពិភពលោកលុយអឺរ៉ូតំណាងប្រហែល 40% បន្ទាប់មកលុយយិនជប៉ុននិងលុយផោនអង់គ្លេសតំណាងប្រហែល 5% ក្នុងនិន្នាការរបៀបនេះលទ្ធភាពនៃការកើនឡើងការប្រើប្រាស់លុយយួនចិនហាក់នៅមានដំណើរវែងឆ្ងាយទៀតផ្អែកតាមប្រវត្តិសាស្ត្រពិភពលោកលុយអន្តរជាតិដែលមានលក្ខណៈដូចជាដុល្លារអាមេរិកបច្ចុប្បន្នត្រូវបានគេប្រៀបធៀបទៅនឹងគូកា La Lingua Franca គូកានេះសំដៅដល់ភាសារួមភាសាភ្ជាប់ទំនាក់ទំនងឬភាសាចងស្ពានលើកឹកណាតែវាកើតឡើងហើយវាកម្រនឹងមានអ្វីមកជំនួសបានណាស់ជាឧទាហរណ៍ការផ្លាស់ប្ដូរពីការប្រើប្រាស់លុយផោនរបស់ចក្រភពអង់គ្លេសទៅជាប្រាក់ដុល្លារអាមេរិកក្នុងនាមជាលុយកន្លឹះអន្តរជាតិត្រូវបានធ្វើឡើងនៅទីបញ្ចប់នៃសង្គ្រាមលោកលើកទី2ប៉ុណ្ណោះទោះជាក្នុងពេលនោះសេដ្ឋកិច្ចអាមេរិកបានឈានមុខសេដ្ឋកិច្ចអង់គ្លេសយូរឆ្នាំមកហើយទោះជាយ៉ាងណាអំឡុងមួយទសវត្សរ៍ចុងក្រោយក្រៅពីការកើនឡើងទំហំសេដ្ឋកិច្ចចិនគេក៏សង្កេតឃើញអំពីហានិភ័យផ្សេងៗដែលអាចគំរាមកំហែងដល់ទូនាទីរបស់ដុល្លារអាមេរិកជាឧទាហរណ៍ការប្រើប្រាស់អាវុធដុល្លារខុសពីសំណាក់អាមេរិកខ្លួនឯងផ្ទាល់និងការកើនឡើងការប្រើប្រាស់លុយ Digital សហរដ្ឋអាមេរិកបច្ចុប្បន្នកំពុងទទួលបានឯកសិទ្ធិដ៏លលប់ព្រោះថាដុល្លារអាមេរិកគឺជាលុយបំរុងអន្តរជាតិរបស់ពិភពលោកក៏ប៉ុន្តែទៅថ្ងៃខាងមុខប្រទេសផ្សេងទៀតអាចនឹងចង់ងាកចេញប្រសិនបើដុល្លារអាមេរិកត្រូវរងការគំរាមកំហែងជារឿយៗរដ្ឋាភិបាលអាមេរិកតែងតែដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើប្រទេសផ្សេងៗដោយប្រើប្រាស់យន្តការប្រាក់ដុល្លារអាមេរិកក៏ប៉ុន្តែប្រសិនបើការគំរាមកំហែងនេះមានទំហំធំពេកនៅក្នុងក្រសែភ្នែកប្រទេសដទៃនោះការព្យាយាមធ្វើយ៉ាងណាប្រើប្រាស់មធ្យោបាយថ្មីក្រៅពីដុល្លារអាមេរិកនឹងអាចកើតមានឡើងបណ្ដាប្រទេសអាស៊ីទូយ៉ាងប្រទេសចិនកម្ពុជាថៃសិង្ហបុរីជប៉ុននិងកូរ៉េខាងត្បូងកំពុងនាំមុខគេក្នុងការស្រាវជ្រាវសាកល្បងនិងការដាក់ចេញឲ្យប្រើប្រាស់ប្រព័ន្ធលុយ Digital ឬលុយអេឡិចត្រូនិករបស់ធនាគារកណ្ដាលប្រឈមនឹងវិបត្តិជំងឺរាតត្បាតសកល COVID-19 ល្បឿននៃការចង់ឲ្យមានប្រព័ន្ធលុយ Digital នេះកាន់តែកើតមានឡើងតែថ្ងៃអនាគតលទ្ធភាពនៃការប្រើប្រាស់លុយ Digital នៅមានភាពមិនច្បាស់លាស់ច្រើនក៏ប៉ុន្តែវាមិនមែនថាมันអាចទៅរួចដូចទេសម្រាប់ប្រទេសចិនវាមិនមែនជារឿងថ្មីក្នុងការប្រើប្រាស់លុយ Digital ប្រជាជនចិនរាប់លាននាក់កំពុងប្រើប្រាស់សេវាកម្ម Alipay និង WeChat Pay ដោយ scan លេខ QR code នៅលើអេក្រង់ smartphone របស់ខ្លួនជំនួសលុយក្រដាសលុយយួន Digital ក៏អាចដំណើរការដូចគ្នាក៏ប៉ុន្តែវាខុសត្រង់លុយយួន Digital ត្រូវបានបង្កើតឡើងផ្ទាល់ដោយធនាគារកណ្ដាលចិនការសាក់លបងប្រើប្រាស់លុយ Digital របស់ប្រទេសចិនអំឡុងបុណ្យចូលឆ្នាំចិនឆ្នាំនេះបានបង្កើនល្បឿននៃការប្រើប្រាស់លុយ Digital របស់ធនាគារកណ្ដាលក្នុងប្រទេសអាស៊ីស្របនឹងការប្រឈមនឹងវិបត្តិជំងឺ COVID-19 លុយយួន Digital របស់ប្រទេសចិនប្រហែលជាមានសក្តានុពលក្នុងការជះឥទ្ធិពលដល់សេដ្ឋកិច្ចពិភពលោកដោយពិចារណាលើមហិច្ឆតារបស់រដ្ឋាភិបាលចិនក្នុងការធ្វើយ៉ាងណាឲ្យលុយយួនរបស់ខ្លួនក្លាយជាលុយអន្តរជាតិដ៏ធំមួយក្លឹបអ្នកកាសែតបរទេសនៅចិនបានផ្លុំទៀនប្រារព្ធខួប40ឆ្នាំហើយនៅថ្ងៃទី4កញ្ញាឆ្នាំ2021នេះប៉ុន្តែអាជ្ញាធរប៉េកាំងនៅតែមិនទទួលស្គាល់ក្លឹបនេះទេបើទោះបីជាក្លឹបបង្ហាញវត្តមាននៅក្នុងប្រទេសចិនអស់រយៈពេល4ទសវត្សរ៍ក៏ដោយចំណែកឯលក្ខខណ្ឌការងាររបស់ក្រុមអ្នកយកព័ត៌មានបរទេសនៅក្នុងប្រទេសចិនកាន់តែដុនដាបលោកបាត់ព័ត៌មានដោយអៀងសុកមិញ
ចាប់កំណើតនៅឆ្នាំ1981ក្លឹបអ្នកឆ្លើយឆ្លងព័ត៌មានបរទេសនៅចិនដែលជាប្រភពផ្ដល់ជំនួយនិងសាមគ្គីភាពគ្នាទៅវិញទៅមកគឺជាក្លឹបខុសច្បាប់សម្រាប់ក្រសែភ្នែកប៉េកាំងពីមុនក្លឹបមានទីស្នាក់ការតូចមួយនៅលើអាហារដ្ឋាននាទីក្រុងប៉េកាំងក្រោយមកក្លឹបអាចទៅជួបប្រជុំគ្នាឬធ្វើសន្និសីទផ្សេងៗនៅក្នុងបណ្ណាគារលក់សៀវភៅភាសាអង់គ្លេសមួយតែបណ្ណាគារនោះក៏ត្រូវបិទទ្វារទៀតនៅទីបំផុតនៅឆ្នាំនេះក្លឹបអាចប្រារព្ធខួប40ឆ្នាំរបស់ខ្លួននៅមានការជួបជុំអ្នករួមអាជីពជាច្រើនអ្នកបានដោយសារមានជំនួយពីស្ថានទូតប៉ូឡូញដែលជាអ្នកផ្ដួចផ្ដើមនិងផ្ដល់ទីកន្លែងរៀបចំកម្មវិធី1981គឺជាការចាប់ផ្ដើមចលនាសាមគ្គីនិងសេរីភាពដែលត្រូវបង្ក្រាបដោយច្បាប់អាញាសឹកនិងដែលនាំដល់ការបិទបញ្ចប់របបសាធារណរដ្ឋប្រជាមានិតប៉ូឡូញនៅឆ្នាំ1989និងក៏ជាឆ្នាំដ៏សំខាន់ដែរសម្រាប់ក្លឹបអ្នកឆ្លើយឆ្លងព័ត៌មានបរទេសនៅក្នុងប្រទេសចិននិងប្រទេសចិននេះបើតាមប្រសាសន៍របស់លោកឯកអគ្គរដ្ឋទូតប៉ូឡូញប្រចាំទីក្រុងប៉េកាំងទៅកាន់ភ្ញៀវជាអ្នកការទូតនិងជាក្រុមក្លឹបអ្នកឆ្លើយឆ្លងព័ត៌មានបរទេសដោយលើកទឹកចិត្តឲ្យអ្នកកាសែតទាំងអស់បន្តផ្ដល់ការងារដ៏មានតម្លៃពោលគឺផ្ដល់ព័ត៌មានស្ដីអំពីប្រទេសចិនទៀតក៏ប៉ុន្តែលក្ខខណ្ឌការងាររបស់អ្នកឆ្លើយឆ្លងព័ត៌មានបរទេសនៅក្នុងប្រទេសចិនកាន់តែលំបាកការធ្លាក់ចុះដុនដាបបានស្ដែងឃើញកាន់តែច្បាស់ចាប់តាំងតែពីឆ្នាំ2012-13មកនារយៈពេលប្រមាណឆ្នាំចុងក្រោយមកនេះប្រជាពលរដ្ឋតាមផ្លូវកាន់តែច្រើនឡើងក៏លែងតបទៅនឹងមីក្រូរបស់បរទេសដោយហេតុតែនយោបាយជាតិនិយមជ្រុលរបស់មេដឹកនាំចិនបំផុសផ្សព្វផ្សាយតាមប្រព័ន្ធសង្គមគំរាមតាមផ្លូវទូតក្នុងពេលមានសង្គ្រាមពាណិជ្ជកម្មជាមួយនៅសហរដ្ឋអាមេរិកជាដើមឡើយហើយជាចុងក្រោយដោយហេតុតែបំរាមសុខភាពនិងចរាចរណ៍ផ្លូវអាកាសដើម្បីទប់ស្កាត់ការរាតត្បាតនៃជំងឺ COVID-19 ចិនកាន់តែផ្ដាច់ខ្លួនខ្លាំងពីពិភពលោកខាងក្រៅនិងរឹតបន្តឹងវិស័យសារព័ត៌មានកាន់តែខ្លាំងដែលធ្វើឲ្យអ្នកកាសែតកាន់តែឃ្លាតឆ្ងាយពីហេតុការណ៍ក្នុងតែមួយឆ្នាំ2020មានអ្នកកាសែតបរទេស18នាក់ត្រូវបានបណ្តេញចេញពីប្រទេសចិននៅក្នុងប្រទេសអាហ្វហ្គានីស្ថានពួកតាលីបង់នៅមិនទាន់បានប្រកាសចេញនូវសមាជិកភាពក្នុងរដ្ឋាភិបាលថ្មីរបស់ខ្លួននៅឡើយទេហើយការលើកពេលប្រកាសនេះត្រូវបានពួកតាលីបង់ពន្យល់ថាកំពុងជាប់ដៃវាយកទីតាំងចុងក្រោយរបស់កម្លាំងអ្នកតស៊ូនៅជ្រលងភ្នំផាន់ឈៀលោកនីកូឡាហ្គូសេអ្នកស្រាវជ្រាវនៅវិទ្យាស្ថានការពារក្នុងក្រុងប្រុយសែលប្រទេសបែលហ្សិកបានបញ្ជាក់ថាការលើកឡើងរបស់ពួកតាលីបង់នេះគ្រាន់តែជារនាំងមួយដើម្បីបិទបាំងការពិតប៉ុណ្ណោះបើតាមលោកនីកូឡាហ្គូសេការលើកពេលប្រកាសរដ្ឋាភិបាលថ្មីជាបន្តបន្ទាប់របស់ពួកតាលីបង់ពេលនេះគឺមកពីពួកតាលីបង់និយាយមិនចោះសម្រុងគ្នាក្នុងការបែងចែកអំណាចយើងស្ដាប់ការលើកឡើងរបស់លោកនីកូឡាហ្គូសេដែលវិទ្យុបារាំងអន្តរជាតិបានជួបសម្ភាសន៍តាមទូរស័ព្ទLes talibans ont dit eux-mêmes qu'ils ne révéleraient pas la composition de leur gouvernement avant d'être venus à bout de cette dernière. ពួកតាលីបង់បាននិយាយខ្លួនឯងរួចហើយថាពួកគេនឹងមិនបង្ហាញសមាជិកភាពក្នុងរដ្ឋាភិបាលថ្មីរបស់ពួកគេទេដរាបណាពួកគេនៅមិនទាន់វាយកបានតំបន់ចុងក្រោយរបស់ក្រុមអ្នកតស៊ូនៅជ្រលងភ្នំផាន់ឈៀននោះជាការពិតគេអាចចាត់ទុកការលើកឡើងរបស់ពួកតាលីបង់នេះដូចជារនាំងមួយអញ្ចឹងព្រោះថាស្ថានភាពនៅជ្រលងភ្នំផាន់ឈៀកំពុងមានភាពស្រពិចស្រពិលខ្លាំងណាស់វាជារឿងដ៏លំបាកសម្រាប់ពួកតាលីបង់ដើម្បីបញ្ជាក់ថាពួកគេនឹងវាយកបានជ្រលងភ្នំផាន់ឈៀនៅប្រហែលថ្ងៃខាងមុខគេមានព័ត៌មានតិចតួចព្រោះនៅកន្លែងនោះលែងមានភ្លើងអគ្គិសនីនិងលែងមានបណ្ដាញតាក់ទងទៀតឡើយដូច្នេះគេមិនអាចដឹងបានទេថាតើក្រុមណាកំពុងមានប្រៀបជាងក្រុមណានៅក្នុងការប្រយុទ្ធគ្នាពេលនេះជាហេតុផលមួយដែលពួកតាលីបង់បានលើកឡើងដើម្បីបញ្ជាក់ពីការលើកពេលក្នុងការប្រកាសចេញនៅរដ្ឋាភិបាលថ្មីតែគេក៏ត្រូវយល់ផងដែរថាតាមពិតទៅការលើកពេលប្រកាសរដ្ឋាភិបាលថ្មីជាបន្តបន្ទាប់របស់ពួកតាលីបង់ពេលនេះគឺមកពីពួកគេពិបាកនិយាយចុះសម្រុងគ្នាក្នុងការបែងចែកអំណាចកំណត់ពីសមាជិកភាពនៅក្នុងរដ្ឋាភិបាលថ្មីពិសេសនៅក្នុងជំរើសអិសរាជជនដែលត្រូវឡើងកាន់អំណាចពិតណាស់បើគេនិយាយពីការប្រយុទ្ធនៅលើសមរភូមិសង្គ្រាមដើម្បីក្រសោបយកអំណាចពួកតាលីបង់គ្រប់និន្នាការមានការសាមគ្គីគ្នាបានល្អណាស់តែដល់ពេលត្រូវនិយាយគ្នាត្រូវជជែកគ្នានិងត្រូវចរចាគ្នានៅលើសមរភូមិនយោបាយវិញគឺជារឿងលំបាកបំផុតនេះដោយមិននិយាយពីការពង្រីកកិច្ចចរចាជាមួយភាគីផ្សេងទៀតក្រៅពីពួកតាលីបង់គ្នាឯងផងគេបានសង្កេតឃើញថា
មានការប្រជែងអំណាចគ្នានៅផ្ទៃក្នុងតាលីបង់ហើយនៅពេលដែលពួកគេត្រូវជជែកគ្នាពីការរៀបចំសមាជិកភាពរដ្ឋាភិបាលថ្មីនិងពីការបែងចែកអំណាចគ្នាឲ្យស្មើភាពរវាងបកពួកតាលីបង់ខុសគ្នាគឺពិបាកជាងការវាយដណ្ដើមយកអំណាចនៅទូទាំងប្រទេសដោយដែលពួកគេបានធ្វើនារយៈពេលប្រមាណសប្តាហ៍ចុងក្រោយនេះ compliqué que de conquérir le pays comme ils l'ont fait au cours des dernières semaines